រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺហ្គៃឡារ៉ូវបានចោទប្រកាន់សហរដ្ឋអាមេរិកថាកំពុងប្រឡែងលេងជាមួយភ្លើងជុំវិញកោះតៃវ៉ាន់នៅក្នុងសន្ទរកថាមួយរិះគន់ចំចំលើទីក្រុងវ៉ាស៊ីនតោននៅឯមហាសន្និបាតអង្គការសហប្រជាជាតិកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍នេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអាទិត្យទី25ខែកញ្ញាឆ្នាំ2022លោកសឺហ្គៃឡារ៉ូវក៏បាននិយាយដែរថាសហរដ្ឋអាមេរិកបាននឹងកំពុងដាក់តំបន់អាស៊ីឲ្យស្ថិតនៅក្រោមចំណុះរបស់ខ្លួនហើយការលើកឡើងបែបនេះគឺលោកចង់សម្ដៅទៅលើការបង្កើតសម្ព័ន្ធភាពឥណ្ឌូ-ប៉ាស៊ីហ្វិករបស់ទីក្រុងវ៉ាស៊ីនតោនលោកឡារ៉ូវបានបន្ថែមដូចនេះថាពួកគេកំពុងប្រឡែងលេងជាមួយភ្លើងជុំវិញកោះតៃវ៉ាន់ជាមួយការសន្យាការផ្ដល់ការគាំទ្រផ្នែកយោធាឲ្យតៃវ៉ាន់ក៏បញ្ជាក់ថាភាពតានតឹងរវាងសហរដ្ឋអាមេរិកនិងចិនបានកាន់តែខ្លាំងក្រោយប្រធានសភាតំណាងរាស្ត្រអាមេរិកលោកស្រី Nancy Pelosi បំពេញទស្សនកិច្ចនៅតៃវ៉ាន់កាលពីខែសីហាកន្លងទៅចាប់តាំងពីពេលនោះមកចិនត្រូវបានគេរាយការណ៍ថាបានបង្កើនការធ្វើសកម្មភាពយោធានៅក្បែរកោះតៃវ៉ាន់រីឯលោកពូទីនក៏ធ្លាប់បានបង្ហាញចំហគាំទ្រចិនត្រង់ៗផងដែរ